លោក អ្នក សប្បុរស ជាទីមេត្រី កាលពីយប់ថ្ងៃអាទិត្យ 8 កើត ខែចែក ឆ្នាំជូទោស័ក ពុទ្ធសករាជ 2564 ត្រូវនឹងថ្ងៃទី 21 ខែមីនា ឆ្នាំ 2021 កម្មវិធី មនុស្សធម៌ វត្តប្រាសាទ ស្រះកណ្ដាលខ្ចាស់ ឃុំបោះស្បូវ ស្រុកប្រណិតព្រះ ខេត្តបន្ទាយមានជ័យ ក្រោមប្រធានបទ សិល្បៈចែករំលែក ដល់សព លោកធៀប ឋាន់ ដែលបានទទួលមរណភាពនៅក្នុងភូមិត្របែងឃុំបោះស្បូវស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យក្នុងនោះរួមមានអង្គរមួយក្រុងព្រមទាំងបរិខារនិងថវិកាមួយចំនួនដើម្បីចូលរួមទ្រទ្រង់កម្មវិធីបុណ្យសពនេះសូមឧបាសកអញ្ជើញទៅកាន់សុគតិភពកុំបីឃ្លៀងឃ្លាតឡើយហើយនៅក្នុងថ្ងៃច័ន្ទ9 កើតខែចែកឆ្នាំជូទោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី22ខែមិនិនាឆ្នាំ2021ព្រះសង្ឃក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និងព្រះធម្មាលង្ការមុនីច័ន្ទសុជន្ទដែលជាព្រះគ្រូចក្រធិការបានធ្វើនៅការផ្សាយមេត្តាចិត្តសូមឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងប្រទេសភូមាបាននៅសេចក្តីសុខសេចក្តីចម្រើននិងសិទ្ធិសេរីភាពឆាប់ៗបន្ទាប់ពីមានបាតុករដែលបានស្លាប់ដោយការបង្ក្រាបយ៉ាងហិង្សាបំផុតរបស់កងទ័ពក្នុងនោះមានមនុស្សប្រមាណ250នាក់ត្រូវបានស្លាប់ព្រះអង្គក៏បានបន្តទៀតថាភ្លើងកំហឹងនិងភាពអាត្មានិយមនាំតែភាពហិនហោចនិងវិនិស្សកម្មដល់សង្គមជាតិនិងពិភពលោកទាំងមូលដោយឡែកពុទ្ធបរិស័ទនៅស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យមានសទ្ធាជ្រះថ្លាបានចូលរួមបុណ្យនិងប្រគេនភេសជ្ជៈចំពោះព្រះសង្ឃដែលគង់នៅក្នុងវត្តចំនួន153ព្រះអង្គសូមបុណ្យកុសលកើតមានដល់ម្ចាស់ទានកំបីអាខានឡើយហើយសូមប្រគេននិងជម្រាបជូនថានៅក្រោមការដឹកនាំរបស់ព្រះធម្មាលង្ការមុនីច័ន្ទសុជន្ទនៅក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងសុខខោបញ្ញសឧចយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ